នេះគឺជាដើមក្រូចត្រើងដែលអ្នកនៅទីក្រុងភ្នំពេញគេច្រើនទៅហៅថាផ្លែផេសិនបាទផ្លែផេសិនហ្នឹងបើយើងនិយាយទៅជាភាសាខ្មែរវិញគេហៅថាផ្លែតណ្ហាបាទហើយចំពោះអ្នកដែលខ្សោយកម្លាំងលហិតលហៃអីហ្នឹងបាទពេលដែលខ្សោយវិលមុខអីហ្នឹងយើងដាក់អាគួយត្រើងហ្នឹងចូលទៅក្នុងកែវពីរផ្លែទៅដាក់ទឹកកកស្ករសទៅដោះគោទៅបាទហើយយើងអាចមានកម្លាំងឡើងវិញហើយនេះគឺជាគួយត្រើងធម្មជាតិនៅខាងខេត្តកាចេះបាទក្នុងខេត្តកាចេះហើយអ្នកដែលបានឃើញដើមវានឹងអីនេះខ្ញុំថតដើមឲ្យមើលបាទដើម្បីជួយចែកចម្លែកដល់បងប្អូនទាំងអស់នៅតាមបណ្ដាញសង្គម YouTube បាទនេះដើមរបស់វានេះដើមពុយត្រើងហ្នឹងណាដើមទឹកទូចឯណានេះដើមទឹកទូចហើយវាដុះមកឡើងមកលើអញ្ចឹងមកពាន់ចេះណាហើយវាធ្វើអញ្ចឹងហើយបើសិនជាអ្នកនៅទីក្រុងភ្នំពេញក៏តាមហាងអីដាក់ដាំម្នេះអីគឺស្អាតមែនតើណាអាចមានទេពីមានផ្លែមានផ្លែនេះផ្លែគួយត្រើងហ្នឹងនេះនេះតែតែផ្លែ passion ហ្នឹងណា passion បងប្អូនមកយើងអីចង់ហូបអីធម្មជាតិអីក៏មានលក់ដែរធម្មជាតិសុខហ្មងណាអាចតតងតាមចំណេះមកចង់បានផ្លែគួយត្រើងធម្មជាតិខ្ញុំជាទីមី 100% ដាំដោយម្ចាស់Channel ហ្នឹងហងនេះណា 100% គឺអត់មានជាទីមីទេហើយបើបណ្ដឹងតែមានជាទីមី1សងជា100វិញ1សង2 200នេះណាដល់ផ្លែនេះផ្លែធម្មជាតិនេះគឺធម្មជាតិហ្មងហូបបានដីមកតលេក្រោយផ្ទះអញ្ចឹងបាទនេះតែម្លេះទៅដល់បងប្អូនមកយើងអាណែបានដឹងពីគុជធើងហៅថាផ្លែ passion បាទ passion ហ្នឹងគឺគេញ៉ាំនិយមមែនតើនៅតាមហាងអីអរ៉ុបអរ៉ុបបាទនៅតាមហាងកាហ្វេល្បីល្បីអីគឺគេយកអាគុជធើងហ្នឹងអញ្ចឹងអាចតែម្លេះប៉ុណ្ណេះមកបងប្អូនមកយើងអាចឃើញហើយណាបានស្គាល់ហើយដើមគួយត្រើងហ្នឹងហើយដើមនេះគឺទូចឯណាដើមវានេះហើយដើមវាមានតែម្ដៅមេគឺមាននៅខាងម្ដៅមករោងហ្នឹងគឺមានតែម្ដៅហ្មង1 2 3 4ទេហើយ4ហ្នឹងអាចណាឡើងហ្មងគុំឡើងឡើងល្អមែនទេហើយបើតែខាតទិញកូនឯងបាទមានលក់កូនទៀតបាទកូនដើមគួយត្រើងហ្នឹងមានលក់ទៀតណាបាទមានលក់ដើមកូនកូនគួយត្រើងហ្នឹងណាបាទមានលក់ទៀតដើមតាម 10,000 ទេធំធំស្រាប់អាចយកទៅដាំតទៀតហើយអាចដាក់នៅតាមហាងហ្នឹងគឺល្អមែនទែនមានទីលក់ទៀតហើយចង់ដឹងមើលនេះនាំទៅមើលអាកន្លែងទៀតកូនគួយត្រើងហ្នឹងកូនគួយត្រើងនេះណាពីកូនគួយច្រើនហៅថាដើម passion ហ្នឹងនេះជួយអ្នកបរមអីអាចតកតងពេញបានតាម channel ហ្នឹង
សុផាតយុននឹងណាអូខេដើមវានេះណាយកទៅដាំតា3ខែ4ខែបានធំបើប៉ុណ្ណាមិញអញ្ចឹងហើយវាដាំមុខហាងអីវិញគឺដឹងតាអែហ្មងអញ្ចឹងអូខេបាទចែកម្លេចតាមប៉ុណ្ណឹងនេះប្រយោជន៍នេះចាអូខេបាទអរគុណច្រើនបាទ